មានអារម្មណ៍ថាเหนื่อยហត់រឿងស្នេហ៍មិនដឹងថាខ្ញុំខំកែដែរឬយ៉ាងណាសង្សារពន់ម៉ានអ្នកមិនដែរបានយូរទេបានតែពន់ម៉ានខែគេប្រែចិត្តចង់បែចង់មានមនុស្សម្នាក់ប្រកតនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងសូមត្រង់ចេះស្មងស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយតើពេលណាទៅនោមអើយជួបនោះដែរខ្ញុំប្រាថ្នាខ្ញុំហត់នឹងកាបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងម្ដងពីបាក់ទ្រាំនឹងម្ដងនេះលែងចែងតៃអតាមចិត្តម្ដងនេះលែងអោជីវិតជួបទុកអិនហើយមិនបានមនុស្សប្រកតនៅម្នាក់ឯងក៏បានព្រោះខ្ញុំលែងចង់មានសង្សារមួយខែពីរខែអរគុណចា៎បាយបាយថ្ងៃជួបទៅដល់អ្នកដែលត្រូវរឿងបាត់នឹងទាំងអស់រួមទាំងខ្ញុំផងដែរបាយបាយ